ដើម្បីផ្ញើលុយតាមរយៈធនាគារជាប្រចាំឲ្យឯងប្រើប្រាស់និងយកទៅឲ្យប្រពន្ធកូនគ្នាផងតែជិះវៀងកុំឲ្យរស្មីដឹងថាលុយនោះជាលុយរបស់គ្នាគឺជាលុយរបស់ឯងផ្ទាល់ដែលជួយឧបត្ថម្ភដល់នាងបណ្ដាំរបស់អាដាមឯងគ្នាធ្វើបានតែទាំងអស់ហ្នឹងសំខាន់ឲ្យតែរបួសនិងជំងឺរបស់ឯងបានជាសះស្បើយទៅគ្នាទៅអស់ណាស់ទៅហើយចុះឯងមិនក៏មិនព្រមប្រាប់រស្មីត្រង់តែម្ដងទេគ្នាដឹងចិត្តរស្មីច្បាស់ណាស់បើសិនជាគ្នាផ្ញើលុយទៅឲ្យនាងត្រង់ហើយនាងដឹងថាលុយនេះជាលុយរបស់គ្នាទៀតនោះនាងប្រកាសជាមិនទទួលយកជាដាច់ខានដោយដែលឯងស្គាល់ច្រឹកនាងច្បាស់ហើយនាំគ្នាសម្រាប់សិនចាស់សម្រាប់15នាទីសិនទៅអ្នកគ្រូជំរាបសួរចាជំរាបសួរខ្ញុំមិនដឹងថារំខានអ្នកគ្រូឬក៏អត់ទេនេះមិនជារំខានអីទេលោកមានការអីនិយាយទៅសូមលោកអញ្ជើញអង្គុយបាទអរគុណសូមអញ្ជើញអ្នកគ្រូខ្ញុំសូមជម្រាបសួរអ្នកគ្រូថាតើនៅក្នុងថ្នាក់របស់អ្នកគ្រូមានសិស្សណាដែលមានអាណាព្យាបាលដែលមានដើមកំណើតមកពីភ្នំពេញទេអ្នកគ្រូសិស្សដែលខ្ញុំបង្រៀនមានច្រើនណាស់លោកតើតែទៅបើកសិភៅសិក្ខាគិរិទ្ធតាមថ្នាក់នីមួយទៅបានដឹងបើឲ្យខ្ញុំរកនឹកមិនឃើញទេអញ្ចឹងខ្ញុំអរគុណអ្នកគ្រូណាស់ប៉ុន្តែខ្ញុំមិនដឹងថាត្រូវទំនាក់ទំនងនៅឯណាទេអូលោកទៅទំនាក់ទំនងការិយាល័យស្ថិតិសិស្សទៅទើបដឹងតែបើលោកស្គាល់ឈ្មោះអាណាព្យាបាលឬក៏ស្គាល់ឈ្មោះសិស្សនោះរឹតតែមានការងាយស្រួលស្រាវជ្រាវរងពិបាកដែរអូអញ្ចឹងអាណាព្យាបាលសិស្សនោះគឺឈ្មោះរស្មីអ្នកគ្រូប្រហែលដែរទេខ្ញុំដូចជាមិនដែលឮឈ្មោះនេះទេអញ្ចឹងខ្ញុំអរគុណអ្នកគ្រូណាស់អញ្ចឹងខ្ញុំជម្រាបលាហើយចាសូមអញ្ជើញអរគុណអេលោកឈប់សិនខ្ញុំរកនឹកឃើញហើយប៉ុន្តែម្ដាយសិស្សឈ្មោះរស្មីនោះមិនមានទេមានតែឈ្មោះសុកជីចំណែកឪពុកឈ្មោះជាសំខាន់ប៉ុន្តែគាត់ស្លាប់បាត់ទៅហើយឪពុកឈ្មោះជាសំខាន់បានស្លាប់បាត់ទៅហើយលោកគួរតែសាកល្បងសាកសួរគាត់មើលទៅក្រែងលោមានគេមកពីភ្នំពេញដូចគ្នាគេស្គាល់ណាអញ្ចឹងហើយចុះឥឡូវគាត់នៅណាដែរលោកដើរទៅតាមខាងក្រោយសាលានោះដើរត្រង់ទៅមានផ្លូវបែកជា4ដល់ទីនោះលោកបាត់ស្ដាំ
ហើយលោកបាត់ឆ្វេងឃើញមានផ្លូវតូចមួយចម្ងាយប្រហែលជា1គីឡូកន្លះនោះដល់ផ្ទះនោះហើយអញ្ចឹងហ៎បានអញ្ចឹងខ្ញុំអរគុណច្រើនហើយជម្រាបលាចាជម្រាបលាសុខសប្បាយមកចាប់ផ្ទះនៅអត់ហ្នឹងមកចាប់ផ្ទះអូខ្ញុំនៅផ្ទះពូមានកាអីដែរអត់ទោះក្មួយស្រីនៅផ្ទះតែម្នាក់ឯងទេហ៎ចាខ្ញុំនៅផ្ទះតែម្នាក់ឯងទេហើយពូរកអ្នកណាដែរនិយាយអញ្ចឹងក្មួយហើយនៅភូមិនេះមានស្គាល់មនុស្សស្រីម្នាក់ឈ្មោះរស្មីដែរទេរស្មីណាក្មួយពូរកឈ្មោះនេះមានកាយដែរអូពូមានពូម៉ាក់ពូម្នាក់នៅភ្នំពេញឯណោះគាត់ផ្ដាំពូនឹងឲ្យមកសួររកឲ្យព្រោះពូគាត់ជាមិត្តភក្តិនឹងគ្នាតាំងពីនៅតូចៗមកម្លេះហើយពូគាត់បានបែកគ្នាអស់ជាង10ឆ្នាំមកហើយគាត់នៅគ្នាគាត់ឲ្យពូនឹងស៊ើបសួរឲ្យក្រែងបានដឹងដំណឹងណានៅទីនេះគ្មានទេពូទៅរកភូមិផ្សេងទៀតមើលក្រែងលោកឃើញបើនៅទីនេះប្រកាសជាគ្មានទេអញ្ចឹងអត់អីទេអញ្ចឹងពូលីសន្តានក្មួយណាចាប់ពូសុំជេងបានបើត្រឹមគ្មានឈ្មោះនេះនៅភូមិនេះទេនោះចុះហេតុអីក៏នាងអាងច្បាស់លាស់ម្ល៉េះគ្មាននរណាដឹងពីប្រវត្តិនៅក្នុងភូមិនេះអស់នោះទេសង្ស័យដែរអូបតុមល្អហើយមកព្រៀនវិញហើយហ៎ចាល្អមកលេមើលមកអ៊ំសួនទៅអត់មានកាអីមកអង្គុយមកនិយាយអញ្ចឹងក្មួយមានមិត្តភក្តិណាដែលមិនមែននៅក្នុងស្រុកភូមិយើងនេះដែរទេមានប្រហែល 4-5 នាក់ដែរអ៊ំពួកគេសុទ្ធតែមកពីចម្ងាយម្នាក់នោះគេឈ្មោះបុផលមកពីខេត្តសៀមរាបហើយម្នាក់ទៀតនោះគេឈ្មោះកនិកាមកពីខេត្តបន្ទាយមានជ័យហើយម្នាក់ទៀតនោះគេឈ្មោះតាំងមកពីស្រុកស្អាងហើយម្នាក់ទៀតនោះគេឈ្មោះវុធីគេមកពីកំពង់ចាមហើយម្នាក់ទៀតនោះខ្ញុំមិនដឹងថាគេមកពីណាទេអ៊ំតែគេថាម្ដាយគេមានដើមកំណើតជាអ្នកភ្នំពេញឈ្មោះអីចេះឈ្មោះអីអូនឹកឃើញហើយអ៊ំឈ្មោះសុជីតាឈ្មោះសុជីតាចាហើយចុះក្មួយមានស្គាល់ឈ្មោះម្ដាយរបស់គេដែរទេម្ដាយគេដូចជាឈ្មោះរស្មីមែនទេក្មួយមិនមែនទេអ៊ំម្ដាយគេឈ្មោះសុកជានតាហើយឪពុកគេឈ្មោះសំខាន់បានស្លាប់ចោលគេតាំងពីគេនៅក្នុងពោះម្លេះខ្ញុំអាណិតគេណាអ៊ំព្រោះអីគេកំព្រាដូចខ្ញុំដែរហើយថែមទាំងក្រទៀតមិនអីទេបើឯងថាគេក្រហើយគេកំព្រាឪពុកដូចជាឯងទៀតអញ្ចឹងអ៊ំសុំពឹងក្មួយបន្តិចបានទេពឹងក្មួយធ្វើអីតែអ៊ំក្មួយត្រូវតែស៊ើបសួរពីឈ្មោះម្ដាយមិត្តភក្តិក្មួយនោះឲ្យបានច្បាស់ហើយស្រុកកំណើតគេនោះនៅឯណាបើបានដំណឹងមកប្រាប់អ៊ំភ្លាមលឺនៅ
ចាកុំថាម៉ែសប្បាយចិត្តពេលដែលកូនមកនិយាយរឿងនេះប្រាប់ម៉ែបាននិយាយប្រាប់កូនច្រើនលើកច្រើនសារហើយថាកុំឲ្យមានទំនាក់ទំនងជាមួយអស់លោកទាំងអស់នោះទៀតតែកូននៅតែជជែកកូនដឹងទេថាគេហត់ទឹកគឺគេសម្លឹងកាក់ហើយណាកូនប៉ុន្តែអ៊ំម្នាក់នោះណាម៉ែគាត់មិនមែនអ៊ំមុនទេដែលរស់នៅភ្នំពេញឡើយគឺគាត់រស់នៅទីរួមខេត្តជាមួយយើងដែរតើម៉ែនឹងហើយដែលធ្វើឲ្យម៉ែនេះរត់តែព្រួយបារម្ភជាងអ្នកដែលនៅឆ្ងាយពីយើងទៀតណាកូនមិនអីទេម៉ែស្ដាប់កូនសិនគឺអ៊ំនោះណាគាត់មានក្មួយស្រីម្នាក់ឈ្មោះបតុមហើយ
នាងរៀនថ្នាក់ជាមួយកូនដែរតាម៉ែគេអាណិតកូនព្រោះថាយើងក្រគេក៏នាំកូនទៅជួបជាមួយនឹងឪពុកធំរបស់គេហើយឪពុកធំរបស់គេក៏អាណិតកូនដែរហើយចុះគេមានមកចង់ស្គាល់ផ្ទះយើងដែរទេកូនអត់មានបាននិយាយអីផងម៉ែតែក្មួយស្រីគាត់ថាចង់មកលេងផ្ទះយើងដើម្បីឲ្យស្គាល់ផ្ទះនិងស្គាល់ម៉ែផងណាព្រោះអីអ៊ំនឹងគាត់ថានឹងជួយឧបត្ថម្ភខ្ញុំរហូតលុះត្រាណាកូនបានរៀនចាប់ចុងចាប់ដើមណាម៉ែទេកុំអីណាកូនព្រោះម៉ែនេះកំពុងតែឈឺម៉ែមិនចង់ជួបជាមួយអ្នកណាគេទេកូនកុំនាំគេមកឲ្យសោះណាម៉ែអាណិតម៉ែហាមហើយហាមទៀតម៉ែអត់ចង់ជួបទេអាណិតម៉ែណាកូនកុំនាំគេមកឮទេចាកូនធ្វើតាមម៉ែហើយសុជាតាកូនមិនក៏កូនឆាប់ទុកចិត្តគេម្ល៉េះតាគេមានសន្តានចិត្តល្អដោយកូនថាដែរទេបើគេមិនដែលស្គាល់សន្តានអំបូររបស់យើងបែបណាផងមកម៉ែយ៉ាងម៉េចហ្នឹងម៉ែអត់អីទេកូនយ៉ាងមិនថៃក្មួយអូម៉ែគាត់បានធូរហើយមីងប៉ុន្តែគាត់នៅតែអស់កម្លាំងជំងឺចាំងតែងតែអញ្ចឹងឯងក្មួយណែឯងត្រូវទិញថ្នាំពេទ្យឲ្យគាត់បន្តិចទៅណាហើយណែពេលឯងទៅវិញណាមីងផ្ញើថ្នាំកម្លាំងជូនម៉ែឯងផងដើម្បីឲ្យគាត់មានកម្លាំងចាអរគុណមីងហើយចាគុណស្រីអីទេក្មួយកាលពីមុនណាមីងធ្លាប់ជំពាក់គុណម៉ែឯងច្រើនដែរកាលនៅផ្សារលក់ជាមួយគ្នាណាក្មួយនិយាយចឹងណាមីងអ៊ំមួយដែលឧស្សាហ៍ទិញផ្កាមីងច្រើនគាត់ជិះឡានពណ៌សគាត់ដែរមកទៀតទេមីងទេអ៊ំណាទៅក្មួយមីងដូចជាអ៊ំជិះឡានពណ៌សហើយខ្ពស់នោះណាមីងអូនឹកឃើញហើយក្មួយទេដូចជាបាត់ប្រហែលខែហើយដូចជាមិនដែរឃើញសោះក្មួយចឹងបែបគាត់រវល់ហើយក្មួយអើយចានេះលុយរាប់ទៅណាគ្រប់ទេក្មួយគ្រប់ហើយមីងចាខ្ញុំអរគុណហើយមីងចានេះសួរសុខទុក្ខម៉ែឯងផងណាចាមីងនេះក្មួយអូយណែឈប់ចាំមកផ្លែតណានេះថ្នាំបើអូយណែចុះថ្នាំនេះឲ្យម៉ែឯងផងណាចាមីងអរគុណប្រាប់គាត់ថាមីងផ្ញើអរគុណហើយមីងជម្រាបលាហើយប្រយ័ត្នប្រយែងតាមផ្លូវណាក្មួយណាចាណែក្មួយទឹកបីយកទឹកមួយណាកុំភ្លេចណាចាមីងអរគុណហើយសុជាតាចាំម៉ែបានហើយកូនថ្ងៃណាហើយយើងឈប់បេះទៅនឹងអានទៅដាំបាយខ្ញុំបង្ហាញតិចទេម៉ែចិត្តដល់ពេលដាំបាយហើយកូនខ្ញុំតែឡើយហើយម៉ែបើបេះច្រើនពេកម៉ែក្រងមិនអស់នាំតែខូចផ្កាទេឆាប់ឡើងទៅកូនឆាប់ទៅចាំម៉ែ
ថ្ងៃណាហើយកូនបញ្ញាប់ទៅដាំបាយទៅដើម្បីតន់ចង្ហាន់លោកណាកូនម៉ោងតែ9តែម៉ែទោះយ៉ាងណាក៏តន់ដែរកូនធានាថាតន់ណាម៉ែហើយចុះយ៉ាងម៉េចកូនអន់ណាដែលឃើញម៉ែធ្វើបន់ធ្វើទានជាមួយអ្នកភូមិយើងនឹងណាម៉ែម៉ែកូនសួរម៉ែមួយម៉ែកំខឹងណាម៉ែសួរមកចុះម៉ែមិនខឹងទេមនុស្សគេទូទៅគេធ្វើបន់តែងតែចង់បានបន់កុសលត្រឡប់មកវិញតែចម្លែកតែម៉ែពេលដែលគេធ្វើបន់ជាមួយម៉ែហើយម៉ែបែរជាប្រកែកមិនទទួលទៅវិញហើយមិនបានជាកូនឯងមកសួរម៉ែអញ្ចឹងហ៎ហើយមួយជាព្រះសង្ឃមួយជាមនុស្សណាកូនព្រះសង្ឃព្រះអង្គមិនដែលប្រាថ្នាអ្វីចង់បានពីយើងទេព្រះអង្គថែមទាំងបានបញ្ជូនបុណ្យកុសលមកឲ្យយើងទៀតផងចំណែកមនុស្សណាកូនបើសិនជាយើងមិនបានផ្ដល់ជាផលប្រយោជន៍អីឲ្យគេទេនោះគេមិនធ្វើល្អដាក់យើងទេកូនត្រូវតែចងចាំណាតែអ៊ំដែលទំនុកបំរុងកូនហ្នឹងគាត់មិនដែលចង់បានអីពីកូនទេម៉ែគាត់ឲ្យតែជួបកូនម្ដងគាត់តែងតែព្រាមបដៅសັບគ្រប់បែបយ៉ាងឲ្យកូននេះខំរៀនឲ្យចេះស្រឡាញ់ម្ដាយដែលកំពុងតែមានជំងឺនៅផ្ទះតែម្នាក់ឯងហើយពេលដែលជួបគាត់ម្ដងគាត់ហៅកូនថាកូនពេញមាត់មិនអាចដាច់ពីមាត់ទេម៉ែមិនគួរណាធ្វើចិត្តចង្អៀតមិនឲ្យគាត់ស្គាល់ម៉ែទេមិនមែនម៉ែប្រកាន់ចិត្តចង្អៀតទេកូនប៉ុន្តែម៉ែមានមេរៀនច្រើននៅក្នុងជីវិតជាងកូនបើម៉ែមិនស្គាល់គេច្បាស់ទេនោះម៉ែមិនហ៊ានទទួលអ្វីពីគេទេជឿចង់ម៉ែប្រកាន់ចិត្តចង្អៀតទេកូនប៉ុន្តែម៉ែមានមេរៀនច្រើននៅក្នុងជីវិតជាងកូនបើម៉ែមិនស្គាល់គេច្បាស់ទេនោះម៉ែមិនហ៊ានបើម៉ែមិនស្គាល់គេច្បាស់ទេនោះម៉ែមិនហ៊ានទទួលអ្វីពីគេទេព្រោះខ្លាចចម្ពាក់គុណគេស្ដាយខ្លួនមិនរួចទេណាកូនម៉ែដូចជាខ្មាំងងងឹតពេកហើយតែកូននៅតែជឿថានៅលើលោកនេះក៏មានមនុស្សល្អដែរតើម៉ែហើយកូនឯងមិនក៏រឹងម្លេះហ៎ចិត្តតាអើយចិត្តតាដល់ផ្ទះអត់ចិត្តតានៅកន្លែងណាអញ្ចឹងបតុមគេមកលេងយើងហើយម៉ែឆាប់ទៅហៅគេចូលមកបតុមគ្នានៅនេះនោះម៉ែគ្នាមីងខ្ញុំជំរាបសួរចាលើកដៃថ្វាយព្រះក្មួយអង្គុយលេងសិនមកក្មួយថ្ងៃនេះប្រហែលជាអបសុកណាស់ហើយបានជាមកលេងជាតាអញ្ចឹងចាមីងក្រៅពីជាតាអ៊ំខ្ញុំមិនងាយឲ្យខ្ញុំបានលេងផ្ទះអ្នកណាផ្ដេសផ្ដាស់ទេអាជាតាកូនមីងនេះក៏អញ្ចឹងដែរមីងអត់ដែលបណ្ដោយឲ្យវាដើរទៅណាផ្ដេសផ្ដាស់ទេហើយបើថ្ងៃឈប់សម្រាកវិញមីងឲ្យវានៅតែផ្ទះជួយធ្វើកិច្ចការមីងនឹងឯងល្អណាស់មីងខ្ញុំក៏ចូលចិត្តអញ្ចឹងដែរតែថ្ងៃនេះក្មួយចង់មកបបួលសុជាតិតាថតរូបនៅចំការមីងទុកជាអនុស្សាវរីយ៍បានទេមីងអញ្ចឹងក៏ល្អដែរក្មួយតែមើលដើរតែក្នុងចំការចិត្តនឹងបានហើយណាកុំទៅណាឆ្ងាយណាក្មួយចាហើយថ្ងៃនេះនៅញ៉ាំបាយផ្ទះមីងសិនហើយណាមិនអីទេមីងខ្ញុំអរគុណណាតែអ៊ំខ្ញុំគាត់អនុញ្ញាតឲ្យខ្ញុំដើរលេងតែ1ម៉ោងទេហើយប្រញាប់ទៅធ្វើកិច្ចការសាលាសម្រាប់ថ្ងៃស្អែកផងអញ្ចឹងក៏បានដែរហើយនាំគ្នាដើរលេងចុះណាមីងគិតទៅខាងមុខសិនហើយអេប្រញាប់ទៅណាមីងមិនទាន់បានថតជាមួយខ្ញុំមកប៉ោះផងមកថតជាមួយខ្ញុំសិនមកមីងអេដាក់ត្រាំងចេះមកមីងមកឈរត្រង់នេះទៅកន្លែងណាក្មួយនាំគ្នាថតតែគ្នាអញទៅបានហើយនោះមីងឈរត្រង់នោះទេមកជាតាឈរត្រង់ហ្នឹងហើយណាមីងប្រុងព្រៀបណាតែឥឡូវហើយ1 2 3ឆាប់សិនមកតុំហាគេមិនអាចថត3នាក់ទេណាព្រោះអីចាស់ថាខ្លាចវាប្រត់គ្នាអូ
កុំជឿជំនឿនឹងកូនវាមិនមែនមកពីរូបថតទេដែលធ្វើឲ្យយើងប្រត់គ្នាសំខាន់មកពីបុគ្គលខ្លួនឯងមិនជ្រះស្រឡះនឹងតណ្ហាណាកូនចាមីងនិយាយត្រូវមកហកប្រងព្រៀបណា1 2 3ខ្ញុំតែងហើយហកឈប់សិនណាហើយញញឹម1 2 3 ស្មៃបងមិនគួរធ្វើយ៉ាងនេះចំពោះអូនទេគឺមកពីបងតាកូនជើងលំបាកយ៉ាងណាដែលដើរលក់ផ្កាទាំងជប់អាត្រៀតយ៉ាងនេះកូនស្រីប៉ាឲ្យប៉ាសុំទោសដែលមិនបានផ្ដល់ភាពកក់ក្ដៅដល់កូនឧត្តមរឿងកន្លងហួសទៅហើយឲ្យវាហួសទៅចោលយើងកុំគិតតែពីការទុកយើងរកដំណោះស្រាយល្អជាងគ្នាបានរកមធ្យោបាយដើម្បីឧបត្ថម្ភរស្មីហើយគឺគ្នាបាននិយាយប្រាប់ឯងរួចហើយថាធ្វើយ៉ាងណាកុំឲ្យរស្មីដឹងឲ្យសោះថាលុយនេះជាលុយរបស់គ្នាណាយើងធ្វើតាមរយៈក្មួយឯងនឹងទៅឈប់ពិបាកចិត្តទៀតទៅមានគ្នានៅទីនេះហើយចាំគ្នាជួយដោះស្រាយមិនឲ្យមានបញ្ហានោះទេព្រោះថាបើឯងនៅតែពិបាកចិត្តនោះជំងឺឯងមិនងាយជាសះស្បើយនោះទេដូច្នេះរស្មីហើយនឹងកូនឯងនឹងខ្វះទីពឹងពំនាក់ទៅអនាគតហើយក៏ខូចការធំដែរពិតដោយឯងនិយាយត្រូវណាស់សម្លាញ់សុខភាពគ្នាថ្ងៃនេះដូចជាមិនធម្មតាទេហើយនេះយ៉ាងម៉េចមកពីរូបថតនេះដែលធ្វើឯងពិបាកចិត្តតាមមែនទេបើចង់ឲ្យគ្នាវិញមកគ្នាយកទៅវិញមិនមែនចឹងទេសម្លាញ់គ្នាគិតថាច្រើនខែហើយដែលគ្នាមកសម្រាប់នៅមន្ទីរពេទ្យនេះគ្នាគិតថាសុំលោកគ្រូពេទ្យចេញទៅសម្រាប់នៅផ្ទះវិញដើម្បីកុំឲ្យកល្យានពិបាកឡើងចុះសួរសុខទុក្ខគ្នាណាមួយគ្នាអាចឆ្លៀតឱកាសដើម្បីទៅមើលរស្មីផងលោកចេញទៅក្នុងពេលឥឡូវនេះមិនទាន់បានទេព្រោះថាជំងឺរបស់លោកមិនទាន់ជាសះស្បើយនៅឡើយទេត្រូវការថែទាំចាក់ថ្នាំជាប្រចាំម្យ៉ាងទៀតបើលោកគិតច្រើនអាចប៉ះពាល់ដល់បេះដូងដែលទើបនឹងវះកាត់រួចជាពិសេសគឺលោកមិនអាចធ្វើដំណើរឆ្ងាយបានទេអាចមានគ្រោះថ្នាក់ឧត្តមឯងស្ដាប់លោកវិជ្ជាបណ្ឌិតខ្លះទៅនេះជំងឺឯងនៅធ្ងន់នៅឡើយទេណាមិនអាចធ្វើប្រហែលបានទេត្រូវហើយលោកត្រូវនៅក្រោមការតាមដានរបស់គ្រូពេទ្យនៅឡើយទេសម្លាញ់ឯងចេះស្រឡាញ់ខ្លួនខ្លះទៅបរោះបានយូរមើលគេមើលឯងផងណាគ្នាផ្ដាំហើយផ្ដាំទៀនធ្វើយ៉ាងណាឲ្យលុយនេះឆាប់ទៅដល់ដៃរស្មីផងណាមិនអីទេទុកចិត្តចុះណាត្រូវតាមដាននឹងឲ្យថ្នាំគាត់ឲ្យបានជាប់លាប់មកលោកសម្រាប់សិនទៅខ្ញុំពិនិត្យជូន
ងអញមានរឿងអីបានច្អល់ខ្លាំងម្ល៉េះអញមានញាក់ភ្នែកដែរទេសុជីតាមានតែហើយអញមានរឿងអីបានជាចម្លាញ់ម្ល៉េះមើលតែអញដូចជាមិនគ្រប់ទឹកទេហ៎គ្នាវាចេះតែខ្វះតែរហូតហ្នឹងហើយអញចេះតែគ្រប់រហូតតែអញ្ចឹងហ៎ហើយមានរឿងអីចម្លាញ់ម្ល៉េះមានរឿងអីនិយាយមកមើលមានជំរាបសួរចាស់នឹកឯងក្មេងក្មួយមានរឿងអីហ៎មានរឿងធំណាស់មកអង្គុយលេងសិនមកក្មួយចាញ៉ាំបាយកកជាមួយមីងទេចេញពិសាចាស់មីងមកពិសាហើយចាយកទុកចុះកូនក្មួយញ៉ាំទឹកលេងសិនទៅចាអរគុណហើយមីងមានរឿងអីហ៎ចេះទេណាមីងកាលពីព្រឹកម្សិលមិញអ៊ំខ្ញុំគាត់បានចេញទៅសាលាហើយគាត់លបលួចសួរពីការរៀនសូត្ររបស់សុជីតាហើយអ្នកគ្រូក៏បានប្រាប់គាត់ថាអាជីតារៀនបានលេខ1នៅក្នុងឆមាសនេះហើយមកវិញគាត់ដូចជាសប្បាយចិត្តchẳngមិនទេហើយស្រាប់តែគាត់ហៅខ្ញុំមកសួរបញ្ជាក់ម្ដងទៀតខ្ញុំប្រាប់គាត់តាមត្រង់ដោយដែលអ្នកគ្រូប្រាប់អញ្ចឹងហើយស្រាប់តែគាត់ណាដើរទៅបើកថតតុកយកលុយមកដុំធំខ្ញុំស្មានថាគាត់ឲ្យខ្ញុំស្រាប់តែគាត់ប្រាប់ថាយកលុយនេះយកលឹកទឹកចិត្តជាតាដែលគេខំរៀនបានលេខ1អញ្ចឹងហើយបាទខ្ញុំថាគេគ្រប់ទឹកតែរហូតនឹងណាមីងហើយក្មួយមិនចំណែនជាតាទេហ៎ចំណែនណាអូយខ្ញុំចំណែនធ្វើអីមីងខ្ញុំនៅមានខ្វះអីទៀតទេបាទសប្តាហ៍ថ្ងៃនេះខ្ញុំមានលុយចាយបាយខ្ញុំមានញ៉ាំគេគ្រប់គ្រាន់ណាស់សម្រាប់ខ្ញុំអញ្ចឹងបានជាខ្ញុំសប្បាយចិត្តព្រោះបានញ៉ាំឆ្អែតទៅរៀនក៏មិនយឺតពេលទៀតសុជីតាញញឹមដាក់ខ្ញុំមួយមើលនេះយកទៅអរគុណហើយណាហ្នឹងហើយម៉ែជីតាតោះយើងដើរមើលខាងនោះវិញតោះគ្នាចង់ក្រុងផ្កាឯងជួយបង្រៀនផងណាមកចាំតោះចាប់គ្នាបង្រៀនណាតោះហេតុអីក៏គេល្អជាមួយខ្ញុំនិងកូនខ្ញុំខ្លាំងម្ល៉េះប្រហែលជាគេមានបំណងអ្វីដែលមិនល្អជាមួយនឹងខ្ញុំទេដឹងមិនដែលមានទេទៅគេយកចិត្តទុកដាក់នឹងគ្រួសារខ្ញុំដល់ថ្នាក់នេះសូមគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជួយខ្ញុំព្រះអង្គនិងកូនស្រីបានសុខសប្បាយរហូតកុំបីមានរឿងអាក្រក់អ្វីកើតឡើងឲ្យសោះសូមឲ្យបានជួបមនុស្សល្អជារៀងរហូតទៅហើយបានលោកម្ចាស់អំណរពិតជាជួយខ្ញុំដោយស្មោះមេសូមឲ្យគេនិងគ្រួសារគេជួបតែសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ទៅចុះគ្នាមិនដែលឃើញសុជីតាចាញ់លេងទេឃើញតែសំងំនៅក្នុងថ្នាក់នឹងទោះជាពេលណាក៏ដោយហើយមិនដែលឃើញវាសប្បាយម្ដងណាទេឃើញតែទូទុកឲ្យតែរហូតនឹងឥឡូវនេះវាគ្រាន់បើជាងមុនឆ្ងាញ់ណាអញដឹងឬអត់មានសម្លៀកបំពាក់ស្អាតជាងយើងទៀតគ្នាដូចជាឆ្ងល់ណាស់ត្រឹមតែដើរលក់ភូមិផ្កាមានលុយឯណាតែងសម្លៀកបំពាក់ស្អាតម្លឹងនោះឯងនិយាយនឹងឯងអត់ដឹងអីសោះទេណាវិនរឿងអីបានមួយថ្ងៃគ្នាឃើញវាដើរលក់ផ្កាឲ្យតែត្រុកមានលុយឯណាតែងសម្លៀកបំពាក់ថ្លៃដូចយើងអញ្ចឹងណែបើឯងមិនដឹងអីនោះទេសួរគ្នាឯនេះវិញតែដឹងខ្ចល់ណែឯងអត់ដឹងទេប្រហែលខែមកនេះសុជីតាហឺហាអស់តោះដោយសារមានគេចិញ្ចឹមគ្នាមិនជឿទេក្រអរហមអញ្ចឹងអ្នកណាតែមើលឃើញវានោះបើអ្នកណាមើលឃើញវានោះប៉ិតជាមកសត់ហើយវ៉ៃអញដឹងទេថាជាតាចាស់អ្នកមានម្នាក់ចិញ្ចឹមគឺនេះគឺប៉ារបស់ឯងនឹងគ្នាមិនជឿទេព្រោះថាលោកប៉ាគ្នាមិនដែលទៅណាចោលផ្ទះផងហ្នឹងឯងទុកចិត្តគាត់ម្លេះឧទាហរណ៍ឯងកំពុងតែរវល់រៀនអញ្ចឹងឯងមានពេលឯណាតែខ្វៀលគាត់រាល់ថ្ងៃនោះហើយគាត់ក៏មិនខ្វះមិនជួបឯងដែរ
សុចិតាវាមានម្ដាយវានៅផ្ទះដែរតាប៉ាឯងគ្រាន់តែយកលុយផ្ញើម្ដាយវាទៅចាប់រឿងបាត់ទៅហើយប៉ុន្តែនៅផ្ទះគ្នាមិនដែលលើមានបញ្ហារឿងលុយកាក់ផងហ្នឹងឯងនៅតែមិនយល់ខ្ញុំលើម្ដាយខ្ញុំថាប្រុសមានល្បិចច្រើនណាស់បើយកលុយក្នុងផ្ទះមិនបានគឺគេរកក្រៅហើយមិនមែនងាប់កាឡាស្ដុកដូចជាយើងគិតនោះទេបានចឹងមែននោះគ្នាខ្មាស់គេណាស់ស៊ីនូនដែលពុកគ្នាធ្វើបែបនេះកុំថាតែឯងបើជាគ្នាវិញមិនដឹងជាយកមកទៅទុកណែណាទេហើយឥឡូវឯងគិតយ៉ាងម៉េចទៅចឹងរឿងនេះនៅស្ងៀមមិនបានទេគ្នាត្រូវតែធ្វើអ្វីមួយយ៉ាងហើយឯងនៅហត់តុងជាតិចាស់ណាគ្នាទៅមុនសិនហើយនិយាយប្រាប់ថាលោកប៉ាគាត់យកលុយទៅឲ្យស្រីក្មេងម្នាក់ឈ្មោះថាសុចិតាខ្ញុំខ្មាស់គេខ្លាំងណាស់ម៉ាក់លោកប៉ាច្បាស់ជាស្រឡាញ់នាងនោះហើយតែវាក្មេងជាងខ្ញុំទៅទៀតណាម៉ាក់ខ្ញុំខ្មាស់គេខ្លាំងណាស់អាយ៉ាហូយជឿចង់ជីណែចាំមិនវាសំទេដែលប៉ាវាឯងធ្វើរបៀបនេះចំពោះខ្ញុំបើមានអាយុស្បាគ្នាខ្ញុំដូចជាមិនសូវខឹងប្រហែលទេតែវាមានអាយុក្មេងជាងកូនឯងទៀតផងហេតុអីក៏ប៉ាវាឯងងើលតែធ្វើអញ្ចឹងប៉ាវាឯងធ្វើនេះតើវាសំទេណែអង្គុយសិនទៅថាឲ្យអង្គុយសិនទៅស្ដាប់ខ្ញុំនិយាយសិនតើបានដែរទេនៅចង់រកពាក្យដោះសារអីទៀតនេះក្មេងៗវានិយាយពេញមាត់ពេញមួយសាលាតើកូនយើងនេះវាខ្មាស់គេប៉ុណ្ណាសុំផ្ដល់ឱកាសឲ្យខ្ញុំនិយាយផងបានទេព្រោះតែខ្ញុំជាប់រវល់រកស៊ីតែប៉ាវាឯងឆក់ឱកាសទៅរកស្រីក្មេងតើឲ្យខ្ញុំផ្ដល់ឱកាសឲ្យប៉ាវាឯងយ៉ាងម៉េចទៀតទៅបើម៉ាក់វាឯងនិយាយមិនស្ដាប់គ្នាផងនោះចង់ធ្វើអីក៏ធ្វើទៅធ្វើអីក៏ធ្វើទៅនឹងចេញមកការពារមីស្រីក្មេងនឹងពេញទំហឹងហាញ់តាកូននៅឯផ្ទះមិនដែលគិតវាម្ដងណាទេគិតតែរវល់អញ្ចឹងតាបានជាបន្តិចភ្នំពេញលុយចាយមិនដែលសល់ផអញឲ្យឡើងវក់វីណែអង្គុយចុះសិនទៅបានទេបើមកវាឯងស្វឹងទឹកមាត់ទៅហើយនោះចង់និយាយអីក៏និយាយទៅថាម៉េចខ្ញុំស្វឹងទឹកមាត់ទេខ្ញុំទៅហើយទៅរកមីស្រីក្មេងនឹងទៅតែកុំសង្ឃឹមថាបានសុខឲ្យសោះចាំតែមើលទៅមកចាត់ទេស្ងាត់ឲ្យឈឹងងាប់តាណាអស់ហើយមិនក៏មិនលឺឆ្លាញ់អញ្ចឹងហើយអ្នកណាគេមកលោឡាអីទាំងព្រឹកព្រលឹមអញ្ចេះចេតាចេតាចាកូនឯងទៅមើលមុខផ្ទះយើងមើលអ្នកណាមករកអីណោះចូលតម៉ៃចូលតៃនៅពូនមកដល់ណាទីបើខ្លាំងចេញមកបានយើងចង់ឃើញខ្លាំងណាជំរាបសួរអ្នកមីងអូបាត់តៃទេតាមលេងលើផ្ទះសិនតៃសំណាងខ្ញុំណាដែលបានបាត់តៃមកលេងផ្ទះខ្ញុំម៉ៃគឺវានឹងហើយដែលប៉ាលួចចិញ្ចឹមនោះថ្ងៃនេះខ្យល់អីមកបាត់តៃអស់មកលេងផ្ទះខ្ញុំខ្យល់ស្អុយរបស់ឯងនឹងហើយមិនបាច់រៀបទៅពេលខ្លាញ់មកអីទេឈរនៅខាងក្រៅបានហើយយើងមិនឡើងទៅទេបាត់តៃឯងនិយាយពីស្អីនេះខ្ញុំដូចជាអត់យល់ទេខ្ញុំដឹកជំវិញហើយនេះបើស្រីដូចគ្នាមិនងាយយល់ទេតែបើប្រុសវិញហ្នឹងគឺឆាប់យល់ណាស់នេះបានចំជាមុខក្រាស់មែនហើយមានរឿងអីហាជាតាគ្មានរឿងអីទេម៉ែហ្វាត់តៃនឹងម៉ាក់គេមកលេងណាអញ្ចឹងហ៎យើងមិនមែនមកលេងពួកនឹងឯងទេគឺយើងមកសួរពួកនឹងឯងដែលមានតាក់ទងជាមួយប្តីយើងខ្ញុំមិនយល់ពីសម្ដីអ្នកទាំងពីរទេខ្ញុំអត់ដែលស្គាល់ប្តីអ្នកបងផង
ប្តីអ្នកបងជាអ្នកណាទៅនោះមកដល់ហាញ់តាមិនទៅថាមិនស្គាល់ហើយថាគ្មានតាក់ទងបើគ្មានតាក់ទងមិនមែនមានប្រុសឈ្មោះមកតាម10ផ្ទះទេណែមកវាជប់សិនទេនឹងមកតាមការពារហើយហ៎អូស្ដាប់ខ្ញុំសិនទៅមកវាបានទេខ្ញុំមិនចង់ស្ដាប់ពាក្យដោះសាររបស់ប៉ាវាអញទេព្រោះវាច្រើនលើកច្រើនគ្រាហើយណែខ្ញុំថាស្ដាប់ខ្ញុំសិនទេបានទេអ៊ំស្រីអ៊ំស្ដាប់អ៊ំប្រុសសិនទៅណាអ៊ំណានៅមានមុខមកផ្សះផ្សារឿងអីទៀតបតុមខ្ញុំមកនេះមិនមែនមកផ្សះផ្សាអ៊ំស្រីទេគឺអ៊ំប្រុសតាដែលពឹងពាក់ខ្ញុំឲ្យធ្វើកិច្ចការនេះអ៊ំស្រីស្ដាប់អ៊ំប្រុសសិនទៅណាអ៊ំណាឥឡូវមានពាក្យអីដោះសារទៀតនិយាយអស់មកតន់នៅក្តៅក្តៅឆាំនិយាយមកខ្ញុំអាចនិយាយទីនេះបានទេបើចង់ខ្ញុំបំភ្លឺនោះលុះត្រាតែមកវាឯងទៅផ្ទះសិនទើបខ្ញុំអាចនិយាយបានហើយចុះនៅផ្ទះមិនក៏មិនព្រមនិយាយអញ្ចឹងតោះតែមកដល់ទីនេះទើបនិយាយថាទៅផ្ទះទើបនិយាយបានហើយណាអ៊ំណាពេលនោះមកវាឯងនិយាយតែឯងជាប់តែរហូតឲ្យខ្ញុំនិយាយឆ្នៃយ៉ាងមិនកើតទៅហាណាមិនចាំបាច់និយាយច្រើនទេតោះទៅផ្ទះវិញខ្ញុំមិនទៅទេចង់និយាយគ្នានៅទីនេះហើយតោះឡើងឡានមកចាំដល់ផ្ទះចាំខ្ញុំបកស្រាយស្ដាប់ណាទៅឲ្យលឿនទៅកុំទាញខ្ញុំខ្លាំងពេកមើលចូលទៅអង្គុយអូនឯងនេះមិនសមទៅសោះមិនបានអីសួរហេតុផលបានច្បាស់លាស់សិនទេមុនទៅរករឿងគេនោះនេះបើតន់តែមានបញ្ហានៅក្នុងគ្រួសារយើងមួយនោះវាគ្មានអីនោះទេម៉េចខ្លាចប៉ះពាល់មីស្រីល្អហ្នឹងហ៎អូនឯងស្ដាប់ហេតុផលខ្លះមើលហេតុផលរបស់ប៉ាវាឯងគឺកាន់ជើងមីស្រីល្អហ្នឹងកុំកាត់សម្ដីខ្ញុំបានទេឲ្យខ្ញុំនិយាយឲ្យដឹងរឿងសិនទៅអ៊ំស្រីអ៊ំមានខ្ញុំធ្វើជាសាក់សីណាអ៊ំកុំអារម្មណ៍អីណារឿងសុជីតានិងរស្មីម្ដាយកូនគេនោះមិនមែនជារឿងរបស់ខ្ញុំទេអ៊ំមានទូរស័ព្ទនេះនិយាយទៅចាអាឡូនេះផ្ទះសំណាងមែនទេ
ចាលោកមានការអីដែរ ខ្ញុំជាអាដាមជាមិត្តភក្តិរបស់សំណាងឲ្យខ្ញុំសូមជួបសំណាងបន្តិចតើបានទេ អត់ចាបានគាត់នៅចិត្តនេះទេសូមអ៊ំចាំមកផ្លេតណាចាអ៊ំម៉ាមានអ៊ំម្នាក់ឈ្មោះអាដាមចង់ជួប អូអាដាមអាឡូអាដាមហ៎ ត្រូវហើយសម្លាញ់គ្នាចង់ចេញពីមន្ទីរពេទ្យដើម្បីទៅបានដំបងព្រោះគ្នានឹករស្មីនឹងកូនរបស់គ្នាខ្លាំងណាស់ អត់ទេជំងឺឯងមិនទាន់ជាសះស្បើយនៅឡើយទេហើយគ្នាបានទូរស័ព្ទទៅមន្ទីរពេទ្យហើយត្រឹមបន្តិចទៀតទៅណារស្មីហើយនឹងកូនរបស់ឯងនោះបានសុខសប្បាយធម្មតាទេកុំបារម្ភអីប៉ុន្តែចំណែកគ្នាមានបញ្ហាបន្តិចបន្តួចនៅក្នុងគ្រួសារ មានបញ្ហាអីធំដុំទេសម្លាញ់ អូអត់ទេបញ្ហាតាន់តែបន្តិចទេគ្នាអាចដោះស្រាយបានឯងកុំបារម្ភអីប៉ុន្តែឯងត្រូវខំថែខ្លួនទៅណាឲ្យឆាប់ជាសះស្បើយនឹងអាចបានមកជួបបងរស្មីនិងសុជីតាណាពួកគាត់នៅរងចាំឯងណាឧត្តម ប៉ុន្មានណា ឲ្យតែឯងបានជាសះស្បើយទៅ អរគុណហើយអញ្ចឹងគ្នាបដូរចិត្តហើយ បានអញ្ចឹងលាហើយណា បាយពេលក្រោយជួបគ្នាណា បានលឺហើយនៅលឺនឹងតែជាស្រាប់ហើយចាប់តាំងពីការហើយខ្ញុំមិនអាចក្បត់ចិត្តមកវាឯងម្ដងណានោះទេតែនេះមកពីខ្ញុំមិនបានណែនាំមិត្តភក្តិខ្ញុំឲ្យមកវាឯងស្គាល់គឺមិត្តភក្តិម្នាក់ដែលគេនៅភ្នំពេញឯណោះដែលគេបានពឹងខ្ញុំឲ្យជួយគេរឿងមួយដែលកន្លងហួរអស់ជាង17ឆ្នាំហើយ មួយគេនៅឬក៏អត់នឹង ចេតាកាលពីព្រឹកមិញពេលដែលខ្ញុំមកដល់ខ្ញុំក៏ឃើញស្ងាត់អញ្ចឹងដែរតើតែខ្ញុំស្រែកហៅទើបឃើញគេចេញមកពីក្រោយតែខ្ញុំមិនដឹងថាពួកគេនៅណាទេអូសុចេតានិងមីងរស្មីគាត់ច្រើនតែនៅក្រៅផ្ទះក្រោមការលក់នេះជាចរិតរបស់មីងរស្មីទោះបីគាត់មានលុយចាយយ៉ាងណាក៏ដោយក៏គាត់មិនភ្លេចមុខរបស់គាត់ដែរណាអ៊ំអូនោះពួកគាត់នៅខាងក្រៅលឹមនោះអញ្ចឹងពួកយើងទៅខាងក្រៅទៅតោះបងអើខ្ញុំសុំទោសដែលមានរឿងកាត់ឡើងកាលពីព្រឹកមិញចំពោះអ្នកបងដែលខ្ញុំគិតខុសព្រោះខ្ញុំមិនបានដឹងច្បាស់អើខ្ញុំសុំទោសបើខ្ញុំដឹងថារឿងនេះមិនមែនជារឿងរបស់ប៉ាវាទេខ្ញុំក៏មិនធ្វើឲ្យមានបញ្ហាខុសឆ្គងចំពោះអ្នកបងដែរនាងនិយាយថាម៉េចរឿងការពីព្រឹកមិញនោះវាបានធ្វើឲ្យខ្ញុំនេះវិលវល់ចង់ស្លាប់ណាស់ទៅហើយឥឡូវនេះមកមានរឿងអីថ្មីទៀតហើយខ្ញុំដូចជាមិនយល់តតែសោះនាងដឹងទេថារឿងដែលនាងបានបង្កើតឡើងទាំងប៉ុន្មាននោះ
វាគឺជាមរតកដែលមនុស្សស្រីម្នាក់ធ្លាប់លួចពីខ្ញុំកាលពីជាង10ឆ្នាំមុននោះហើយវាជាមេរៀនមួយដែលធ្វើឲ្យខ្ញុំនេះខ្លាចផ្សាខ្លាំងណាស់ដូច្នេះខ្ញុំបានសច្ចាហើយថាខ្ញុំនឹងមិនដើរតាមផ្លូវនាងនឹងនោះជាដាច់ខាតនាងទុកចិត្តចុះខ្ញុំនឹងមិនឲ្យមនុស្សស្រីណាម្នាក់ទទួលនៅការឈឺចាប់ដូចជារូបខ្ញុំនោះទេអញ្ចេះណាស់អ្នកបងមិត្តភក្តិខ្ញុំម្នាក់គេមានកូនស្រីហើយកូននោះបានរត់ចោលគេបាត់ទៅហើយគេបានឃើញសុជាតិតាដូចកូនស្រីគេនឹកកូនរបស់គេខ្លាំងណាស់គេបានពឹងឲ្យប្តីខ្ញុំឈរឈ្មោះជាអ្នកទំនុកបំរុងសុជាតិតាទើបព្រឹកមិញនេះខ្ញុំយល់ច្រឡំទើបមានរឿងបែបនេះកាត់ឡើងបើខ្ញុំនិយាយប្រហែលជាអ្នកបងស្គាល់ហើយគេគឺជាអតីតស្វាមីគឺជាអតីតស្វាមីអ្នកគ្រូបង្រៀនម្នាក់តែខ្ញុំដឹងច្បាស់ថាអ្នកបងមិនចង់ដឹងទេខ្ញុំធានាថានឹងគ្មានបញ្ហាកើតឡើងទៀតទេអ្នកបងជឿខ្ញុំចុះលោកមានរឿងអីលាក់បាំងនឹងខ្ញុំទេតែបើថ្ងៃក្រោយខ្ញុំដឹងថារឿងដែលលោកបាននិយាយប្រាប់ខ្ញុំវាមិនពិតយើងទាំងពីរនាក់នឹងមានរឿងជាមួយគ្នាមិនចេះចោះមិនចេះហើយទេតែបើសិនជាលោកនិយាយការពិតប្រាប់ខ្ញុំអ្វីដែលជាកំហុសឆ្គងទាំងប៉ុន្មានយើងអាចអត់អន់ឲ្យគ្នាបានទៅវិញទៅមកប៉ាវីនិយាយប្រាប់អ្នកបងត្រង់តែម្ដងទៅតែបើមានរឿងទៅថ្ងៃក្រោយខ្ញុំមិនទទួលដឹងទេបើអ្នកបងមកខំខ្ញុំទៅហើយបើខ្ញុំមិននិយាយរឿងពិតប្រាប់អ្នកបងទេនោះប៉ុន្តែបើសិនជាអ្នកបងដឹងហើយសូមមេត្តាអ្នកបងតាមចិត្តបានស្ងប់ណាស់អ្នកបងយ៉ាងម៉េចតាណាអញ្ចឹងក្មេងៗនាំគ្នាទៅដើរលេងសិនទៅណាចាអ៊ំតាពួកយើងបានអរគុណអ្នកបងខ្ញុំធានាថាខ្ញុំមិននិយាយកុហកទេព្រោះខ្ញុំគឺជាមនុស្សម៉ាត់ណាម៉ាត់នឹងតាមការពិតទៅនោះប្រាក់ទាំងប្រមាណដែលអ្នកបងនិងសុជីតាទទួលពីថ្ងៃមុននោះគឺជាប្រាក់របស់អតីតស្វាមីរបស់អ្នកបងទាំងអស់ដែលគាត់បានទៅទូចឲ្យខ្ញុំធ្វើយ៉ាងណាប្រគល់ឲ្យដល់ដៃអ្នកបងដើម្បីចិញ្ចឹមសុជីតាឲ្យបានបន្តចំណេះវិជ្ជាទៅថ្ងៃអនាគតទៀតហើយមានថ្ងៃណាមួយនោះគាត់ប្រកាសជារកវិធីមកជួបអ្នកបងប៉ុន្តែឥឡូវនេះគាត់មានជំងឺយ៉ាងធ្ងន់សម្រាប់នៅឯមន្ទីរពេទ្យឯណោះខ្ញុំហើយនឹងកូនអរគុណលោកខ្លាំងណាស់ដែលលោកតស៊ូខ្នះខ្នែងដើម្បីជួយសម្រួលជីវភាពខ្ញុំនិងកូនប៉ុន្តែលោកដឹងទេជាង10ឆ្នាំមកនេះខ្ញុំហើយនឹងកូនអាចរកបានមកដល់សប្តាហ៍ថ្ងៃគឺពួកខ្ញុំមិនដែលទៅពឹងផ្អែកលើកម្លាំងញើសឈាមរបស់អ្នកណាទេគឺពួកខ្ញុំរស់បានដោយសារតែបាតដៃទាំងពីររបស់ខ្ញុំនិងកូនហើយលោកក៏មិនគួរមកនិយាយពាក្យកុហកបោកប្រាស់បែបនេះ
ដាក់លើរូបខ្ញុំដែរ អរខ្ញុំសុំទោសអ្នកបងរឿងនេះខ្ញុំមិនបានធ្វើដោយចិត្តឯងនោះទេគឺជាគំនិតរបស់លោកឧត្តមដែលមិនចង់ឲ្យអ្នកបងមានការពិបាកចិត្តហួសពេកឯគាត់ត្រូវគិតរបៀបនេះទៀតហើយព្រោះរយៈពេលជាង10ឆ្នាំនេះខ្ញុំទទួលការលំបាកច្រើនណាស់តែគ្មានអ្នកណាគេម្នាក់ដឹងពីការលំបាករបស់ខ្ញុំនិងកូនខ្ញុំទេហើយឥឡូវខ្ញុំក៏មិនបានអំពាវនាវសុំដល់បុគ្គលណាឲ្យមកជួយនៅការលំបាកខ្ញុំហើយនឹងកូនខ្ញុំដែរខ្ញុំអរគុណលោកអរគុណលោកតែខ្ញុំនឹងអរគុណលោកឲ្យច្រើនជាងនេះទៅទៀតបើសិនជាលោកហើយនឹងលោកឧត្តមបញ្ឈប់ការជួយរបស់លោកមកឲ្យខ្ញុំហើយនឹងកូនរបស់ខ្ញុំទៀតព្រោះខ្ញុំមិនចង់បានទេពេលនេះខ្ញុំមានកូនខ្ញុំអាចជួយរំលែកខ្ញុំបានហើយអ្នកបងខ្ញុំគ្មានបំណងអាក្រក់ទៅលើអ្នកបងនោះទេបើមិត្តភក្តិខ្ញុំគេមានទុកនោះខ្ញុំក៏ទៅជួយរំលែកទុកដល់គេដែរហើយប្រសិនជាអ្នកបងហាមខ្ញុំហើយនោះខ្ញុំក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចនោះដែរគឺមានតែពាក្យសុំទោសអ្នកបងតែប៉ុណ្ណោះខ្ញុំអរគុណលោកខ្លាំងណាស់ប៉ុន្តែខ្ញុំសូមចូលរួមសោកស្ដាយផងចំពោះបំណងលោកឧត្តមដែលគាត់ចង់អញ្ជើញមកទីនេះតែខ្ញុំថាសូមកុំឲ្យគាត់មកទីនេះអីនាំតែចំណាយពេលវេលារបស់គាត់អត់ប្រយោជន៍ព្រោះខ្ញុំមិនអាចជឿមនុស្សដែលខ្ញុំធ្លាប់ជឿហើយបែរជាកុហកខ្ញុំនោះទេប៉ាវីដូចជាចាប់រឿងហើយយើងគិតលីអ្នកបងត្រឡប់ទៅវិញទៅនឹងហើយអ្នកបងពាក្យដែលអ្នកបងនិយាយទាំងប្រមាណចាំខ្ញុំទៅប្រាប់ឧត្តមដោយផ្ទាល់ចុះណាអញ្ចឹងខ្ញុំគិតថាជំរាបលាអ្នកបងទៅសិនហើយចាអរគុណហើយសូមអញ្ជើញបាទតើអូនជើញជូនបើមិនតន់ជាសះស្បើយទេមិនក៏មិនព្រមសម្រាក្នុងមន្ទីរពេទ្យនោះហើយខ្ញុំអនុញ្ញាតច្បាប់ឲ្យលោកហែងតាខ្ញុំដូចជាមានកម្លាំងខ្លះឲ្យលោកខ្ញុំមកទីនេះដើម្បីចង់ជួបលោកតែម្ដងបើចង់ជួបខ្ញុំ
មិនក៏មិនឲ្យគេទូរស័ព្ទមកខ្ញុំនឹងទៅភ្លាមតែខ្ញុំមានភារកិច្ចចាំបាច់ចង់ជួបលោកតែម្ដងមានការអីចាំបាច់ហ៎ដែលចង់ជួបខ្ញុំផ្ទាល់ដោយសារតែខ្ញុំមានកម្លាំងខ្លះហើយខ្ញុំអបសុកពេកខ្ញុំមកទីនេះខ្ញុំគិតថាដើម្បីសុំច្បាប់លោកប្រធានចុះទៅខេត្តបាត់ដំបងដើម្បីសួររកប្រពន្ធកូនខ្ញុំចង់មករកប្រពន្ធអីវាហួសពេលហើយម៉ែយើងគួរតែជួបគាត់ដើម្បីនិយាយឲ្យដឹងរឿងរបស់ឪពុកកូនហ្នឹងណាស្អីគឺម៉ែដឹងតែទាំងអស់ហ្នឹងចាំបាច់កូនទៅជួបធ្វើអីបានហើយទុកឲ្យម៉ែរៀបអញ្ចឹងម៉ែសម្រាប់ចាត់ច្បាស់ហើយថាយើងត្រូវតែផ្លាស់ប្ដូរផ្ទះដើម្បីកុំឲ្យប៉ាស្គាល់នោះនឹងហើយកូនដឹងស្រាប់ហើយថាកូនរស់បានរហូតមកអាយុជិត20ឆ្នាំនេះក៏ដោយសារតែកម្លាំងញើសឈាមរបស់ម៉ែតែម្នាក់គត់ហើយវាមានប្រយោជន៍អីដែលកូនទៅសុំឪពុកកូនរស់នោះមិនក៏ស្ងាត់ឈឹងអញ្ចឹងតែភាគច្រើនក៏មិនសូវនៅមុខផ្ទះប្រហែលទេប្រហែលជាគាត់អង្គុយក្រោមផ្កានៅខាងក្រៅផ្ទះហើយមើលទៅបើអញ្ចឹងយើងបើកទ្វាររបងចូលតែម្ដងទៅតោះអញ្ចឹងចូលទៅប្រហែលជាគាត់នៅខាងក្រៅផ្ទះហើយមើលទៅមកចូលមកមិនគិតពីម្លេះយ៉ាងម៉េចហើយរបស់របរប៉ាត់របាយហាក់ដូចជាគ្មានមនុស្សរស់នៅតតែសោះចុះក្រែងឯងនិយាយថានាងមិនសូវនៅផ្ទះឥឡូវយើងទៅមើលខាងក្រៅផ្ទះទៅ
អញ្ចឹងតោះយើងទៅខាងក្រៅទេគេមិននៅទីនេះទៀតទេប្រកាសជាទៅឆ្ងាយហើយខ្ញុំស្គាល់ចរិតគេច្បាស់ណាស់គេប្រកែកកិច្ចណាស់ណែឧត្តមកុំតន់អស់សង្ឃឹមអីណាចាំយើងទៅសួរអ្នកស្តុកនៅភូមិចិត្តនេះមើលក្រែងលោកគេដឹងតោះណែកុំអស់សង្ឃឹមអីនៅមានផ្លូវដើម្បីរករស្មីនិងសុជីតាទៀតកុំតន់អស់សង្ឃឹមណាជំរាបសួរលោកអ៊ំបាទជំរាបសួរលោកអ៊ំនៅក្នុងភូមិនឹងមានស្គាល់ឈ្មោះរស្មីដែរទេអត់ទូក្មួយអ៊ំមិនបានដឹងនោះទេបាទកូនកម្ពស់នេះហើយនៅមានកូនស្រីម្នាក់កម្ពស់នេះបាទនៅក្នុងភូមិនេះអត់មានអ្នកចំណូលថ្មីផងនឹងអញ្ចឹងអត់អីទេអ៊ំបាទអរគុណច្រើនបាទសូមអញ្ជើញក្មួយតោះហើយ ឯងបានមករកអីនៅសាលាហ្នឹងរកសុជីតាហ្នឹងណាមិនក៏ឯងសួរអញ្ចឹងក្រែងឯងមានកូនមានក្មួយរៀនសូត្រដែរឯងមានដឹងទេថាពេលនេះជាពេលអីអូគ្នាភ្លេចទៅអញ្ចឹងបានជាប្រទេសនៅបន្ទប់គេនៅតែផ្ទះពេលនេះគឺជាពេលវិស្សមការរបស់សិស្សទូទាំងប្រទេសហើយចុះឯងមកសួរណាអញ្ចឹងឥឡូវយើងទៅផ្ទះវិញទៅដើម្បីសួរបតុមក្រែងលោកគេដឹងមែនទេតោះទៅវិញតោះចេញពីសាច់ទឹកអ៊ំអរគុណបតុមតាំងពីមានបញ្ហាកាត់ឡើងមកខ្ញុំមិនដែលបានទៅលេងសុជីតាហើយនឹងម្ដាយគេទេហើយខ្ញុំក៏មិនដឹងថាពួកគេឈប់នៅទីនោះផងក្មួយនិយាយអំបញ្ញមិញថាមានបញ្ហាតើមានបញ្ហាអីទៅតើរស្មីមានបញ្ហាឬក៏ក្មួយមានបញ្ហា
មុននឹងខ្ញុំនិយាយរឿងនេះសូមឲ្យលោកឧត្តមអភ័យទោសដល់ខ្ញុំព្រមទាំងគ្រួសារខ្ញុំផងដោយសារមានមាត់ចាបមាត់ព្រៀបនៅសាលាដែលកូនខ្ញុំទៅរៀនកូនខ្ញុំបានមកប្រាប់ខ្ញុំថាប៉ាវាយកលុយទៅចិញ្ចឹមស្រីក្មេងនៅក្នុងសាលាធ្វើឲ្យខ្ញុំខឹងខ្លាំងពេកខ្ញុំក៏ទៅរករឿងអ្នកបងរស្មីដែលគាត់មិនបានដឹងរឿងអីទាល់តែសោះនៅពេលនោះដែរខ្ញុំជាមួយប្តីខ្ញុំធ្វើឲ្យធ្លុយរឿងអាត់កំបាំងរបស់លោកទៅប្រាប់គាត់ធ្វើឲ្យគាត់ខឹងជាខ្លាំងខ្ញុំបានសុំទោសគាត់ដែរតែគាត់មិនព្រមលើកលែងទោសដល់ខ្ញុំទេខ្ញុំសុំទោសលោកផងចុះរឿងនេះមិនមែនជាកំហុសរបស់អ្នកស្រីនោះទេគឺជាកំហុសរបស់សំណាងយើងបាននិយាយគ្នារួចហើយថាធ្វើយ៉ាងណាកុំឲ្យរស្មីដឹងរឿងនេះឲ្យសោះព្រោះអីរស្មីជាស្រីម្នាក់ចិត្តច្រើនមិនព្រមប្តីផ្ដួលទៅលើអ្នកដទៃងាយងាយនោះទេតែសំណាងមិនបានធ្វើតាមបណ្ដាំរបស់ខ្ញុំឡើយដែលជាហេតុដែលធ្វើឲ្យខ្ញុំមានការខកចិត្តយ៉ាងខ្លាំងតើយើងត្រូវធ្វើយ៉ាងណាតាមរករស្មីឲ្យឃើញតើយើងត្រូវទៅរករស្មីនៅណាទៅមិនដឹងจะឲ្យខ្ញុំទៅរកនៅណាទៀតទេម៉ាក់បាក់ខ្ញុំទៅកន្លែងធ្វើការគាត់ក៏មិនឃើញតែមន្ទីរពេទ្យក៏មិនឃើញដីភ្នំពេញធំណាស់ណាម៉ាក់មកឲ្យខ្ញុំទៅរកនៅណាម៉ាក់ក៏ដឹងដែរតែវាចម្លែកត្រង់ថានៅសុកនោះតែសារចង់ចេញពីមន្ទីរពេទ្យដែលមិនដឹងទៅណាទាំងមានជំងឺមិនទាន់ជាសះស្បើយនៅឡើយនោះខ្ញុំគិតថាប៉ាច្បាស់ជាមានអ្នកណាលបួងចេញពីពេទ្យហើយម៉ាក់ហើយឯងមានបានទៅសួរលោកយាយលោកតាឯងរកប៉ាឯងទេខ្ញុំទៅអស់ហើយម៉ាក់តែលោកយាយលោកតាខ្ញុំទៅមុនគេផងអីអត្តបនេះទៅប្រកាច់ងាប់នៅឯណាម៉ាក់ខ្ញុំនឹកឃើញហើយកូននេះម៉ាក់ភ្ញាក់សឹងស្លាប់ទៅហើយចាំមែនតែម្ដងហើយបាត់ដឹងចាំនិយាយមកខ្ញុំបានទៅកន្លែងធ្វើការរបស់គាត់ហើយប្រធានរបស់គាត់ប្រាប់ថាពីអាទិត្យមុនណាប៉ាបានសុំប្រធានរបស់គាត់ចេះទៅបេសកកម្មនៅតាមខេត្តប៉ុន្តែប្រធានរបស់គាត់មិនអនុញ្ញាតឲ្យទេម៉ាក់កាលពីអាទិត្យមុនម៉ាក់ក៏មិនបានទៅកំដរគាត់ដែរប្រហែលជាពេលនឹងហើយដែលគាត់ឆ្លៀតឱកាសរត់ចេញពីមន្ទីរពេទ្យនោះហើយឯងមានបានសួរគាត់ទេថាគាត់ចេះទៅខេត្តណាគាត់ដូចជាថាទៅណាទៅខេត្តណាទេណាខ្ញុំនឹកឃើញហើយម៉ាក់ខេត្តបាត់ដំបងណាម៉ាក់គាត់នឹងចេះទៅបេសកកម្មនៅទីនោះធ្វើអីវាមិនដែលនៅសុកសុំគេចោះទៅបេសកកម្មទាំងឈឺទាំងជានោះទេតែឲ្យម៉ាក់ខ្ញុំគិតថាប៉ាច្បាស់ជាមានអាកំបាំងអីនៅទីនោះហើយក
គាត់នេះប្រកាសជាមានស្រីតែម្ដងបានជាឧស្សាហ៍ទៅខេត្តបាត់ដំបងញឹកញាប់យ៉ាងនេះខ្ញុំត្រូវតែមានវិធានការហើយបើបណ្ដោយទុកយូរនោះច្បាស់ជាប៉ាត្រឡប់មកវិញហើយឯងម៉ាក់នឹងខ្ញុំខំតែបារម្ភពីប៉ាណែកូនយកទៅទុកទៅចាប៉ាបងក្តៅខ្លួនណាកល្យាននឹងហើយលោកវិជ្ជាបណ្ឌិតណាបានផ្ដាំឲ្យផ្ដាំទៀតបេះដូងបងទៅទៅវះកាត់រួញបងមិនអាចទៅផ្លូវឆ្ងាយបាននោះទេវាអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតបងមានស្ដាប់ដំបូងមានលោកវិជ្ជាបណ្ឌិតទេឥឡូវនេះមកអំពលទុកដល់ខ្ញុំទៀតបងធ្វើនឹងសំទេហ៎សំទេបងនិយាយមកសំអត់ឥឡូវក្រោកឡើងមកទៅសម្រាប់ក្នុងបន្ទប់ទៅមកក្រោកឡើងមកពេលដឹងថាអូនក្បត់ជួបពីមជួចត់រងទុកអត់ស្បើយហើយមកសោកាព្រោះតែត្រានត្រើខ្ញុំមិនដឹងធ្វើយ៉ាងម៉េចទេចាប់តាំងពីគាត់ធ្លាក់ខ្លួនឈឺមកលុយកាក់ការចំណាយរបស់គាត់ប្រយ័ត្នប្រយែងណាចំណាយណាសមស្របទៅគាត់ព្រមទូទាត់ថ្លៃចំណាយលើគ្រឿងអលង្ការគ្រឿងកែសម្ផស្សគាត់មិនអោយខ្ញុំដូចកាលពីមុនទេនេះប្រហែលជាមានស្រីថ្មីផងក៏មិនដឹងដែរអ្នកស្រីកុំគិតអីច្រើនពេកមកញ៉ាំសិនទៅកុំអោយវាសាញមកតោះបំពេបេះដូងខ្លាចស្រពោនស្វិតសម្រែកបេះដូងបងយំឲ្យតែវាឈឺហើយវាមិនអាចស្រួលទេគឺវាហិនហោចតែរហូតនឹងអ្នកស្រីតែគិតធ្វើអីច្រើនគិតតែពីលេងទៅសប្បាយជាងក្រែងលោវាបានខ្លះហើយហេខ្ញុំមិនដែលខ្វល់ម្ដងណានោះទេព្រោះអីចាប់តាំងពីចាប់ដៃគ្នារហូតដល់បានកូនធំទន្ទឹមខ្លួនហើយនោះខ្ញុំមិនដែលបានសប្បាយក្នុងចិត្តម្ដងណានោះទេមានលុយមែនតែត្បិតត្បៀតលាក់លៀមគួរឲ្យធុញទ្រាន់ណាឲ្យតែចង់ធ្វើអីមិនដែលបានដូចចិត្តម្ដងណានោះទេកុំឲ្យខ្ញុំសោកអងអងលោកគេចុះមានខ្ញុំកំដរអ្នកស្រីហែងតាអ្នកស្រីកុំពិបាកចិត្តអីអ្នកស្រីចង់បានអីខ្ញុំឲ្យបានសពគ្រប់បែបយ៉ាងត្រូវហើយមែនគឺមានតែលោកទេដែលយល់ចិត្តខ្ញុំនោះពេលដែលខ្ញុំកើតទុកបានជួបហៀខ្ញុំរសាយទុកភ្លាមអរគុណហៀនណាខ្វះអីប្រាប់ខ្ញុំមកសូមជ័យលោកប្រុសបានលោកប្រុសលោកប្រុសអូដុំអូដុំអូដុំអញចាំមិនហ្នឹងណែអូដុំណែដឹងខ្លួនឡើងអូដុំអញមិនអីទេអូដុំអូយមិនកាត់ទេមីងតោះទៅយកទៅមន្ទីរពេទ្យហើយទៅបានណាមីងអូដុំអូដុំអូមីងហើយចុះលោកស្រីនេះមិនឯងតំណាក់បាត់ហើយហើយដេកក៏ទុកឲ្យអូដុំនេះដេកឈឺតែម្នាក់ឯងអញ្ចឹងអូយ
បាត់មួយថ្ងៃមួយយប់ហើយឯនាងតូចក៏មិនដឹងជាទៅណាដែរបាត់តាំងពីព្រលឹមនៅពេលដែលខ្ញុំយកបបោមកជូនលោកប្រុសគឺឃើញលោកប្រុសនៅតែម្នាក់ឯងទេគ្មានឃើញអ្នកណាម្នាក់ទេតកុំនិយាយចាន់ពេញជួយលើចាតោះលោកប្រុសតោះមកជួយលើជួយលើមីងចាជួយអូធ្ងន់មែនតើតោះលោកប្រុសតោះជឿចង់អញ្ចឹងដើម្បីកុំឲ្យអញរងចាំដំណឹងមឿនណាមិញមឿនមិញមឿនអើយចាលោកស្រីហើយនៅសង្ងំធ្វើអីហ្នឹងទៅសង្ងំឯណាបាត់អញ្ចេះមើលណៃខ្ញុំទៅហើយមកណែមកផ្លាត់មើលចាមានការអីលោកស្រីឯងមិនឃើញលោកប្រុសឯងទៅណាទេលោកស្រីប្រកាសជាអត់ដឹងថាលោកប្រុសទៅណាមែនទេនិយាយយ៉ាងម៉េចអញ្ចឹងនឹងមឿនយើងរវល់រកស៊ីគ្មានពេលទំនេរឯណាមកសំកុកមើលអ្នកជំងឺនោះទេឯងកុំនិយាយច្រើនពេកមានដឹងថាលោកប្រុសឯងទៅណាគាត់មានបានប្រាប់ឯងទេគាត់មិនបានប្រាប់ទេព្រោះគាត់ចេញទៅគាត់មិនដឹងថាខ្លួនគាត់ត្រូវទៅណាផងបិទភ្នែកតែរហូតនឹងឯងនិយាយយ៉ាងម៉េចហ្នឹងនាងមឿនយើងស្ដាប់ដូចជាមិនយល់ទេនេះលោកស្រីកុំសម្លុតខ្ញុំពេកមើលខ្ញុំរកនិយាយមិនចេញទេអញ្ចេះណាលោកស្រីកាលពីព្រឹកមិញមានលោកប្រុសម្នាក់ដែលឧស្សាហ៍មកសួរសុខទុក្ខលោកប្រុសគាត់បានបើកទ្វារបន្ទប់ចូលទៅឃើញលោកប្រុសធ្លាក់ពីលើគ្រែបាត់មាត់បាត់កហើយខ្លួនក្តៅអកគុកទើបលោកប្រុសនោះគាត់ភ័យខ្លាំងណាស់គាត់ក៏យកលោកប្រុសទៅមន្ទីរពេទ្យតាំងពីព្រលឹមម្លេះច្បាស់ជាអត្តបៈមែនដាច់នោះទៀតហើយចេះមកហួងហាញរឿងគ្រួសាររបស់គេខ្លាំងណាស់តែមិនអីទេបានអញ្ចឹងក៏ធំម្យ៉ាងដែរដើម្បីឲ្យយើងមានឱកាសស្រង់ដើមវិញផងលោកស្រីchẳng mạch nứng ọt ấy tê ọt ấy têយើងកំពុងតែគិតថាបើមានគេជួយជ្រោមជ្រែងអញ្ចឹងក៏ល្អម្យ៉ាងដែរមិនសូវជាគិតច្រើនព្រោះលោកប្រុសឯងមួយថ្ងៃកាត់មួយថ្ងៃកោធុញណាស់អញទៅអត់អីទេចាមកពីរៀនហើយឲ្យកល្យាណីចាំម៉ាក់កូនមកពីរៀនហើយម៉ាក់ប៉ាទៅណាទៀតហើយម៉ាក់ឮសូននាងមឿននិយាយថាមានគេនាំប៉ាអញទៅមន្ទីរពេទ្យអ្នកណាគេនាំប៉ាទៅពេទ្យម៉ាក់ប្រហែលជាអត្តបៈមែនដាងដែលនៅបាត់ដំបងនឹងហើយដែលជាអ្នកខ្នះខ្នែងនាំប៉ាអញទៅមន្ទីរពេទ្យនោះអ្នកណាអីក៏ចេះដឹងរឿងគ្រួសាររបស់គេម្លេះម៉ាក់ណាហើយបើសិនជាប៉ាកូនឯងក្បត់ម៉ាក់នោះម៉ាក់ក៏មានល្បិចតប៉ាកូនឯងវិញដែរប៉ះអ្នកណាប៉ះស្រីមុខដោយកល្យានច្បាស់ជាធ្ងន់ខ្លួនហើយបើគ្នាមិនបែងចែកមរតកពីឥឡូវនេះទេព្រះស្មីនិងសូជាតិតាប្រកាសជាគ្មានដំបូលជ្រោកទេ
មួយជីវិតរបស់នាងព្រោះពេលដែលនាងចុះទៅគ្មានយកអ្វីទៅជាមួយទេដោយសំណាងឯងដឹងស្រាប់ហើយពីចរិតរបស់រស្មីនោះតែឧត្តមអញបែងចែកយ៉ាងម៉េចបើរស្មីនិងសុជាតិតាមនោះគេមិនត្រូវការជំនឿរបស់ឯងផងនឹងគ្នាបានគិតរួចហើយថាគ្នាត្រូវធ្វើយ៉ាងណានោះហើយធ្វើយ៉ាងម៉េចបើជំងឺឯងមិនទាន់ឈីសះស្បើយផងនឹងត្រង់នឹងហើយដែលគ្នាចង់ឲ្យសំណាងឯងជួយគ្នានឹងណាគឺមានតែសំណាងឯងទេដែលអាចជួយជ្រោមជ្រែងគ្នានៅក្នុងរឿងនេះបានគ្នាមិនដែលប្រកែកប្រងើយចំពោះឯងម្ដងណានោះទេយើងជាមិត្តភក្តិគ្នាតាំងពីនៅក្មេងៗមកបើគ្នាមានលទ្ធភាពជួយឯងប៉ុណ្ណាគ្នាជួយប៉ុណ្ណោះហើយឯងនិយាយមកតាន់ពេលដែលខ្ញុំនៅមានសុខភាពនិងអារម្មណ៍ល្អគ្នាចង់ឲ្យសំណាងឯងរងមេធាវីឲ្យគ្នាបានម្នាក់ដើម្បីបែងចែកមរតកឲ្យទៅក្រុមគ្រួសារគ្នាទាំងអស់ទាំងមុនទាំងក្រោយនៅពេលឯងរំលឹកគ្នាដូចជាគិតឃើញយើងដូចជាមានមិត្តភក្តិម្នាក់រៀននៅសាលាខាងច្បាប់ណាអូឯងមិនភ្លេចទេហ៎មិត្តភក្តិចាស់របស់យើងម្នាក់នោះគេមិនមែនរៀនចប់តែនៅក្នុងស្រុកទេគេថែមទាំងរៀនចប់នៅឯបរទេសថែមទៀតផងគឺគេជាមនុស្សទូលាយប្រហែលជាគេអាចជួយយើងបានណាប្រសាហើយអញ្ចឹងប៉ុន្តែដូចជាភ្លេចឈ្មោះរបស់គេបាត់ទៅហើយឈ្មោះគេដូចជាស្អីគេទេនេះកុសលនោះនេះឯងភ្លេចគេទាំងស្រុងហើយមែនទេគ្មានចាំអីសោះឯងនេះចាំមិនឯងនេះសុំទោសឯងពិតជាក្រនបើមែនណាឈឺហើយនៅមានស្មារតីចងចាំល្អទៀតហើយឥឡូវគេនៅណាដែរគេនៅភ្នំពេញនេះទេហើយអอฟហ្វីសរបស់គេតាំងនៅមាត់ទន្លេឯណោះចឹងហ៎ឯងទៅរត់ទៅឃើញហើយផ្ដាំគេឲ្យមកលេងនឹងគ្នាផងណាជួបជុំគ្នាម្ដងមិនអីទេអញ្ចឹងយើងទៅខាងនោះទៀតទៅណាឧត្តមនោះនៅខាងមុខនោះគេលក់ផ្សេងចឹងណោះបងកងអូនស្លាប់បាញ់ញើកអាយឯងចេះរាំរបាំមែនទេចាខ្ញុំចេះរាំពីអ្នកគ្រូរបស់ខ្ញុំ